បាទខ្ញុំបាទសូមគោរពជម្រាបសួរលោកអ្នកអរគុណចំពោះលោកអ្នកដែលបានទស្សនាបាទឥឡូវនេះខ្ញុំនិយាយថាលោកអ្នកគ្រប់រូបបាទទាំងឡាយគួរឆ្វេងយល់រំពឹងគិតដោយប្រាជ្ញាថាមេត្តាបៃតាមេត្តាបៃតាគេថាម៉ែទាំងអស់នឹងកើតដើមឡើយណាគិតស្នេហាស្រឡាញ់គ្នាហើយក៏គាត់ធ្វើណូវិគាត់ធម្មជាមួយគ្នាបាទធ្វើណូវិគាត់ធម្មជាមួយគ្នាសភិវៈសភិវៈធម្មជាតិទៅគាត់សត្វមកគាត់សត្វដែលហៅថាកូននេះឯងកូននេះបាទស្នេហ៍ពួកគាត់ក៏មានមេត្តាជាចិត្តថ្នមថ្នមបាទថ្នមណាស់បាទប៉ុន្តែបៃតាជាអ្នកផ្ដល់នៅឈាមចំពោះខ្សែពូជពងត្រកូលនេះបៃតាទេណាបាទត្រង់អវៈអវៈឆ្អឹងធំឬក៏តូចបៃតាជាបើបៃតាឆ្អឹងកធំកូនក៏ចំធំមួយតម្រៃនោះប៉ុន្តែមិនប្រកាសទាំងអស់ទេណាមនុស្សមិនប្រកាសទាំងអស់អ្នកខ្លះគឺចោលដែរណាតក់គ្នាបាទប៉ុន្តែមេត្តាអ្នកមេត្តាជាអ្នកផ្ដល់នៅរាងកាយមិនថាអយលូតលើសវិបត្តិចម្រើនដោយកាត់បរិភោគអ្វីទៅកូនក៏បរិភោគនោះដែរណាលោកនេះប៉ុន្តែត្រង់ចិត្តប៉ុន្តែត្រង់ចិត្តមេត្តាបៃតាមិនបានអុយទេបាទនេះថាសត្វបរិសន្ធិចាត់ជាតិអ្វីទៅចាត់ជាតិចាត់អ្វីទៅចាត់ចាត់គឺជាទីប្រជុំព្រមនៃចរិយាមេរយាទបាបបុណ្យនិងវាសនាដែលសន្សំដែលសន្សំកប់ទុកក្នុងចិត្តជាច្រើនរយពឿនជាតិមកគឺវាសនាពុពេចរិយាពុពេចរិតនៃកាយប្រយោគនិងបច្ចេកប្រយោគបាទនេះថាមនុស្សយើងនឹងដើរមានដំណើរខុសគ្នាខ្លះក៏ដើរលូតលូតខ្លះក៏ដើរដំណើរកងកងទៅខ្លះក៏ដើរដំណើរនេះទីទៅទៅរីឯចរិយាសតកិរិយាហ្នឹងណាខ្លះក៏ឆ្មិចឆ្មើមិនសត្វស្បាអញ្ចឹងបាទសត្វស្បាមែនទេបាទអឺត្រង់វិជ័យប្រយោគវិជ័យប្រយោគគឺអ្នកខ្លះគឺគេនិយាយច្រើនមកគេសួរតែនិយាយទៅអ្នកខ្លះគឺមិនសូវនិយាយមួយមួយនេះអានេះគេថាវិជ័យប្រយោគនេះបានឆ្លឹកឈើជ្រុះមិនឆ្ងាយពីពលអូត្រង់ដែលលោកនេះពិចារណាមើលវិជ្ជមានបច្ចុប្បន្ននេះណាមន្ត្រីរាជការក៏រឿងពួកខ្លះក៏ចាត់តាំងពូលក៏ចាត់តាំងទៅទៅបាទរៀនអ្នកដែលជំនួញមុខរបររកស៊ីផ្សេងផ្សេងជាពិសេសគឺឧទាហរណ៍ជាស្ដីដូចជាខាងកៃឡាប្រដាល់កៃឡាប្រដាល់ពួកខ្លះណាគិតបង្កប់កូនឬក៏ពួកជួយខ្លះគេបង្កប់កូនគេឲ្យយកតម្រាប់តាមគេរត់គេឲ្យយកតម្រាប់តាមគេឬគ្រូឬក៏គេគេគេតម្រាប់តាមដែរអ្នកស្រែចំការក៏ធ្វើស្រែបន្តដល់គ្នាពុទ្ធវិស្វករគេគេធ្វើតាមតាមគេទៅបាទប៉ុន្តែខ្ញុំអត់មានកូនណាធ្វើតាមទេបាទជាមន្ត្រីរាជការបាទកូនមានណាធ្វើទីទេបាទវាក៏គឺចឹងបាទបាទនេះខ្ញុំសូមនិយាយត្រឡប់មកវិញថាមេដាបៃតាពិសេសគឺមេដាគិតរក្សាជាពលបន្ទូក្នុងណាកូនយកមកនេះអីមកទេហើយដល់កូនគេធំចេះដើរចេះរត់ឬក៏ចេះដើរទីនេះទៅនេះទៅនេះនិយាយទៅជីគ្នាបៃគ្នាអូមេដាជីគ្នាជីនេះតាមទៅប្តីជីនេះតាមមិនទៅបាទកម្មនោះដោយពេលវេលាគិតចាស់ជារាវិញដូចថាកម្មនោះឲ្យផលតបស្នងឲ្យផលវិញគិតជារាលីកូនដាក់វិញបដៅវិញកូនបដៅវិញម៉ែចេះចេះទៅបដៅវិញម៉ែអីពូលតែពូលពូលឯងមែននឹកស្អីពូលពូលកូនថាវិញបាទឃើញទេប៉ុន្តែក៏មិនតោះដែរលោកនេះតែខ្ញុំនិយាយនេះសូមលោកនេះកុំស្មានតម្រូវដាក់ខ្លួនណាប្រយ័ត្នកើតណែពូនបាខ្នងកែហើរំលងផាយកន្ទុយស្មានគេថៃខ្លួនទេទេបាទទេបាទបាទសូមអរគុណចំពោះលោកអ្នកដែលបានទស្សនាអរគុណ។